សួស្តីបងប្អូនទាំងគ្នាមកកាន់ vlog អ៊ីធីតាដើរលេងនៅប្រទេសកូរ៉េថ្ងៃទី3ទាំងអស់គ្នាថ្ងៃទី3នេះគឺយើងទៅរាជវាំងកូរ៉េបងប្អូនចាតែជិះកាត់នឹងមកឃើញនេះបងប្អូនណាឆាក BTS ដៃណាស់ចាអត់បានមើល BTS ក៏បានមកមើលឆាកឃើញផ្ទាល់ហើយគេថាមនុស្សច្រើនបងប្អូនឡើងស្ទះផ្លូវបិទផ្លូវបិទអីទៀតនេះបងប្អូន outfit របស់ខ្ញុំណាថ្ងៃហ្នឹងចានេះយើងទៅវាំងដើម្បីស្លៀកសម្លៀកបំពាក់បែបកូរ៉េគេឲ្យហាំបុកហ្នឹងហ៎ អាយ៉ាអាយ៉ាប្រៃបែកញ៉ឹងហើយ អូនចង់មកគេលោកដោះគូនៅកូរ៉េជឿខ្ញុំទៅមកដើរលេងតាមធัวមក OK អ៊ីធីតាដើរតាមផ្លូវឃើញទូរបស់គេហ្នឹងឆ្លៀតមកមកប៉ុស្តិ៍ពីរប៉ុស្តិ៍ក្នុងកន្លែងទូហ្នឹងទៀតឥឡូវមុនយើងទៅដល់កន្លែងយើងស្លៀកសម្លៀកបំពាក់ហ្នឹងឥឡូវ guide គាត់នាំយើងទៅញ៉ាំអីសិនចាញ៉ាំអាហារពេលថ្ងៃសិនណាដើរមកកាត់ឡើងច្រកនោះបងប្អូនអូយនិយាយថាសម្បូររបស់ញ៉ាំមែនតើខ្ញុំនេះខ្វាកតែម្ដងនេះបងប្អូនណាមានសាច់គោឆៅមានសាច់ជ្រូកមានអីនិយាយទៅកន្លែងគេហ៊ុនអីហ្នឹងកន្លែងហ៊ុនអាំងអីនោះអូយតំណងតំណងមែនតើណាខ្ញុំហ្នឹងមកលើកក្រោយខ្ញុំមកញ៉ាំក៏មកញ៉ាំហ្នឹងហើយនេះអាហារថ្ងៃត្រង់របស់ពួកខ្ញុំបងប្អូននេះសាច់គោជាមួយនឹងមីសួរចាមានគឹមជ្រីមានអីចឹងទៅ និយាយមែនបងប្អូនយកអារម្មណ៍អ្នកចូលទៅបដៃបដោះដាក់មកអញ្ចឹងអញ្ចឹងអង្គុយឆ្កឹះចេះអង្គុយរើសអញ្ចឹងអត់ចូលចិត្តទេអង្គុយឆ្កឹះអញ្ចឹងចាទីបាយគេបន្លាយយកទៅបងមួយបាយឥឡូវត្រូវរើសបដៃបដោះចេញទៀតជីវិតបាយចូលហើយណាទឹកជ្រលក់ទឹកចូលបងទឹកសោះវិញណាមកដាក់ទឹកឲ្យយើងច្បង យកបាយទៀត អ្នកពេលល្ងាចមួយនឹងដៃខ្ញុំបាប់នេះដល់ហើយ ដល់វាញ៉ាំឲ្យមកមកសាកអស់គ្នាអូកាកូរ៉េគេអាមុខបាំងគេនិយាយទៅមិនកាអាហ្នឹងគេយកមុខបាំងគេគេមុខបាំងអត់ចេះទេកូកាមុខបាំងទៀតទៀតអត់មកក៏បាត់អូ ទៅនិយាយគឺទៅទៅទៅខ្មែរយើងដែរ បន្ទាប់ពីយើងញ៉ាំអីហើយចាប់ផ្ដើមដូរស្លៀកបំពាក់បែបកូរ៉េបងប្អូនប៉ុន្តែគាត់ថាកន្លែងជួលហ្នឹងមនុស្សច្រើនពេកយើងខ្ញុំអត់បានថតទេនេះនៅពេលណាដែលយើងជួលសម្លៀកបំពាក់គេស្លៀកចឹងបងប្អូនចាពេលដែលចូលវាំងគឺយើងមិនទិញសំបុត្រទេគេឲ្យយើងចូលហ្មងតែបើយើងស្លៀកបំដែរយើងត្រូវទិញសំបុត្រចូលដល់ហ្នឹងខ្ញុំសើចបងប្អូនអើយនាំគ្នាថតបែបបុរាណណាណីពីអ្នកបណ្ដាក់ស្មៀឈុតខុសមានអីហ៎ម៉ូនីកាបងប្អូនគាត់អ្នកថតឲ្យចាហើយម៉ាក់ម៉ូនីកាអ្នកចេញសាច់រឿងឲ្យតែធ្វើដើរមិនធ្វើថតមិនអីមិនដូចកន្លែង3អ្នកនេះបងប្អូនអូខ្ញុំសើចចូលងាប់ពេលដែលដើរថតនេះវគ្គហ្នឹងម៉ូនីកាកន្លែងជើងខ្ញុំស្មានតែកន្លែងជើងថ្មធម្មតាមាននឹងតែគាត់ដួលមកចំហខ្លួនចុះបងប្អូនអូឡើងជាប់ជើងអស់ម៉ូនីកាកន្លែងនេះវិញគឺខ្ញុំដើរលេងថតរូបថតរូបទៅក៏ឃើញបរទេសគាត់មកនឹងដែរគាត់មួយគ្រួសារគាត់ចឹងណាបន្ទាប់មកខ្ញុំឃើញប៉ាប៉ាគាត់នោះក៏ស្លៀកពាក់ជានេះទៅជាមន្ត្រីជាស្ដេចហ្នឹងបងប្អូនខ្ញុំខុសត្រូវគាត់ប្រកាន់ចាខ្ញុំបបួលគាត់ថតលេងថតជាមួយគ្នាទៅ កន្លែងនេះបងប្អូនណាពីអ្នកពុណាគេធ្វើដើរនិយាយគ្នាអីអញ្ចឹងថតជាសាច់រឿងដូចខ្ញុំបង្ហោះអញ្ចឹងបងប្អូនចាគេថាទូឯងឆ្លងភពអីចឹងណាមកសម័យបុរាណជួបគ្នាអញ្ចឹងទៅយើងដល់ម៉ោងចេញតែម៉ោង5វាំងគេបិទហើយបងប្អូនយើងទៅរកអីញ៉ាំបន្តទៀតដែរនឹងមកល្ងាចនេះគឺខាង guide ក៏នាំយើងមកកន្លែងគេហៅផ្លូវវិយងដុងអញ្ចឹងហើយផ្សារវិយងដុងបងប្អូនកន្លែងនោះគឺថាល្បីណាកន្លែងហ្នឹងគឺថាឲ្យតែអ្នកមកកូរ៉េគឺគេមកញ៉ាំអីនៅហ្នឹងហើយមានរបស់ញ៉ាំច្រើនជា street food ដូចយើងមកទន្លេយើងដែរណាបងប្អូនម្ដងហ្នឹង guide ប្រាប់យើងថានាំនេះដើរទៅរកអីញ៉ាំហើយបន្ទាប់មកមកចាំគ្នានៅកន្លែងណាកន្លែងណាវិញអញ្ចឹងចូលមកដល់ក្នុងតាក់អារម្មណ៍ជាងគេបងប្អូននេះ lobster អា អ្នកនរនេះតវគ្គភ្លុកហើយណាអូ lobster នេះ cheese អូឡើងក្តៅក្តៅ នេះ scallop បងប្អូនអាំងដែរទៅឆ្ងាញ់ដែរបងប្អូនអើយគេអាំងហើយគេដាក់សូសគេហើយគេដាក់ជាមួយនឹងស្អីគេនេះខ្ញុំដឹងនេះបងប្អូនចាំមើល អ្នកនរនេះអើដាក់ទឹកសោះហ្នឹងផាត់ណែនផ្អែមផ្អែមហើយបង នៅនេះសម្បូររបស់ញ៉ាំបងប្អូននឹងអីខ្លះទេចាដើរបានតែថតឲ្យភ្លុកបានតិចតួចជាដើរចុះដើរឡើងបាប៉ះបាទនេះបងប្អូនកន្លែងមូឈីវាថាអូយ favorite របស់អ៊ីធីតាចូលចិត្តណាខ្ចប់ជាមួយនឹងផ្លែឈើហ្នឹងឯង ដល់វគ្គមួយជីបងប្អូនមានរសជាតិ strawberry ក្រូចអានេះតែយកនេះបងជូរនេះដែរតែជួយឡើងជូរភាសាដល់នេះ Stack it like a layer. ដើរមកមុខតិចមកចេះស្ងល់គេរោមអីគេចារោមអ្នកលក់មឹកអាំងបងប្អូនអើយតំណងមែនតើហ្មងមឹកអាំងហ្នឹងបងប្អូនឃើញដូចខ្ញុំអត់ចាតំណងឆ្ងាញ់ឯងមឹកអាំងចាបងប្អូនចង់ញ៉ាំមកអ៊ីតាដាខ្ចប់ផ្ញើចឹងមកចេះឆ្ងល់ថាតូបហ្នឹងលក់ដាច់មែនមនុស្សរោមមែនតើចូលទៅមើលមិនដឹងថាអូយមឹកអាំងគេឆ្ងាញ់ចឹងតើបើមនុស្សគេរោមច្រើនម្លេះហ្នឹង អូតែនេះអាវិនសិនតែនេះអាវិនអាវិនក៏លេងកូកូមកហ៎នេះយ៉ាប់កបើនេះនេះបានញ៉ាំខ្លះនេះកាមេរ៉ាមែនខ្ញុំញ៉ាំដល់ទីអ៊ីទីដាហ្នឹងអ៊ីទីដាមួយម៉ាត់ទុកឲ្យពាក់កណ្ដាលម៉ាត់ទុកពាក់កណ្ដាលឥឡូវយួរពេញដៃយកមកញ៉ាំស្ករនិយាយទៅខ្ញុំធ្វើស្ករនៅដៃជោគជ័យណាអត់ចេញរៀងទេតែឥឡូវនេះមកញ៉ាំនៅកូរ៉េហ្មងបងប្អូននេះចាស្កររសជាតិដើមរបស់កូរ៉េហ្មងណាស្ករមកទីបាក់ថ្មីហ៎បង ដើរញ៉ាំអត់បានយូរទេបងប្អូនដោយសារតែយើងញ៉ាំយើងឈរញ៉ាំនៅខាងក្រៅហើយយប់ទៅកាន់តែតិចទៅតិចទៅខ្ញុំទប់ឲ្យជាប់ទេចាចង់ចូលមករញ៉ាំអីនៅក្នុងហាងហាងក៏មនុស្សច្រើនដែរអញ្ចឹងក៏ខ្ញុំបញ្ញាមកតែវិញដើរអីញ៉ាំខែតិចចេះបងប្អូននៅក្រៅគឺតិចខ្លាំងមកនៅក្នុងហាងគឺគេមានម៉ាស៊ីនកម្ដៅឲ្យយើងអញ្ចឹងយើងកក់ក្ដៅខ្ញុំមកញ៉ាំអីនៅជិតតែវិញបងប្អូនចាមកដល់ទៅឃើញនេះគេលក់មីគេលក់អីហ្នឹងទៅចាហើយអាមនុស្សអត់ចូលចិត្តសណ្ដែកបដោះឲ្យបានតែប៉ះតាមីសណ្ដែកបដោះបើពុនដាក់ខ្ញុំនេះកំងត្រីអាំងនេះត្រូវហ្មងបងប្អូនអើយឆ្ងាញ់ខ្លាំងត្រីដូចត្រីសម្បាក់យើងអាំងអញ្ចឹងហើយបងម៉ូនីកាវាបងប្អូននេះគ្រឿងឆៅចានេះគេហៅម្នាស់សមុទ្រអញ្ចឹងហើយជាមួយត្រីឆៅឡាមួយចានចាពីរចានបឹបហ្នឹងគឺម៉ូនីកាតែម្នាក់ឯងទេបើខ្ញុំឲ្យហ៊ានញ៉ាំបងប្អូនម្នាស់សមុទ្រនោះដូចអាម៉េចឲ្យហ៊ានញ៉ាំផលដើរ3 4ថ្ងៃជាប់គ្នាបងប្អូនណាពាក់វិជើងកវែងហងអញ្ចឹងវាធ្ងន់ចុកជើងចុកកពួនជើងចុកកែងជើងដើរលេងឈឺលេងទៅមុខឲ្យបងប្អូនចាចាសំណាងខ្ញុំដាក់ព្រៀងខ្យល់មកតាមខ្លួនចាបងប្អូនព្រៀងខ្យល់ឯសានហ្នឹងណាចាចុកជើងពេលណាយើងយកព្រៀងខ្យល់ឯសានរឹតឆ្លីចឹងមកចុកខ្លាំងជាងគេកពួនជើងបងប្អូនចាពេលដាក់ព្រៀងខ្យល់ឯសានយើងឆ្លីម៉ាសាចឹងមកជួយយើងធូរពីការជុករយបានខ្ញុំទៅណាបងប្អូនខ្ញុំដាក់តែព្រៀងខ្យល់ឯសានតាមខ្លួនទេមិនថាជីយន្តហោះជីឡានទេបងប្អូនបានពុលហ្នឹងទៅបានហិតព្រៀងខ្យល់យើងធូរ ចាមិនខ្មាក់ដូចមកឥឡូវដល់ថ្ងៃទៅវិញហើយដល់ថ្ងៃទៅវិញហើយចាំទៅវិញ មិនបើកវិញបាត់ដល់ថ្ងៃទៅវិញបាត់បងប្អូនចាដល់ថ្ងៃទៅរស់ស៊ីវិញនិយាយទៅដើរលេងតាមធូននេះសប្បាយបងប្អូនអើយដោយសារតែយើងជុំគ្នាជាមួយអ៊ំអ៊ំជាមួយបងបងជុំគ្នាច្រើនដើរលេងគឺសប្បាយមែនតើដើរលេងតាមធូនសប្បាយអញ្ចឹងអ៊ីទៅដើរលេងទៀតដែរចាំមើលបងប្អូនឃើញយូរលឿងលឿងនឹងអីគេបងប្អូនចា strawberry ទិញយកមកផ្ញើកូនកូននៅផ្ទះវិញ strawberry នឹងកូរ៉េនឹងឆ្ងាញ់បងប្អូនចាហើយនេះនំបងប្អូនឆ្ងាញ់ហើយនិយាយទៅឆ្ងាញ់គ្រប់មុខបងអ៊ីទៅដើរចាតែម្ហូបលើយន្តហោះវិញក៏ឆ្ងាញ់ដែរចាទៅវិញនឹងឡើង1គីឡូទេញ៉ាំហើយគេងតែមួយផ្លែតឥឡូវយន្តហោះមកដល់ស្រុកខ្មែរយើងវិញហើយកាគ្រាន់តែថាចុះកង់យន្តហោះដល់ដីភ្លាមណាអ៊ីទេដានៅឃើញសឡអីបងប្អូននៅសឡម្ជូរបង7បងប្អូនដាក់ប្រហុកឲ្យឈ្ងុយថាឆ្ងាញ់តែម្ដង។